ACRDA ឲ្យប្រើប្រាស់ប្រព័ន្ធទូតតតាមខឈូអកោតឆ្លងដែននៅក្នុងប្រទេសឡាវក្រៅអនុវត្តជោគជ័យនៅប្រទេសថៃនិងវៀតណាមត្រីកា ACRDA នៅថ្ងៃទី18ខែសីហាបានប្រកាសដាក់ឲ្យប្រើប្រាស់ជាផ្លូវការនៅប្រព័ន្ធទូតតាមខឈូអកោតឆ្លងដែននៅក្នុងប្រទេសឡាវដំណាក់កាលទី1ដែលមានជួយថាកម្ពុជា scan ឡាវខឈូអកោតក្នុងគោលបំណងដើម្បីលើកកម្ពស់ការប្រើប្រាស់ប្រាក់រៀលសម្រាប់ការទូតនៅក្នុងតំបន់អាស៊ាន នឹងបរិយបានហេរញ្ញវធឲ្យស្របតាមសមារណកម្មសហគមន៍សេដ្ឋកិច្ចអាស៊ានក៏ដែរឲ្យតํานើការនៅប្រព័ន្ធទូតតាមភីអូអាកោឆ្លងដែនជាមួយនឹងប្រទេសឡាវនេះគឺធ្វើឡើងបន្តពីធនាគារពាណិជ្ជដ៏ធំរបស់កម្ពុជាមួយនេះបានអនុវត្តដោយជោគជ័យនៅប្រព័ន្ធទូតដូចគ្នានេះជាមួយនឹងប្រទេសថៃនិងវៀតណាមជាដើមអេលឺនកុំកាំងអិសាប៉ូមៀនឌីជីថលខេមរបស់វត្តទាំងនេះដូចតើ បណ្ឌិតអិនចានីប្រធាននយោបាយប្រតិបត្តិធនីកាអេសេលីដាបានមានប្រសាសន៍ថាបន្ទាប់ពីមានភាពជោគជ័យតាមរយៈប្រព័ន្ធបើកកងដែលធនីកាអេសេលីដាជាសមាជិកនៅត្រូវបានចាត់តាំងដោយធនីកាជាតិនៃកម្ពុជា NBC ជាធនីកាតំណេយ្យដំណងធនីកាអេសេលីដានៅតែបន្តបេសកកម្មបំផានទៀតជាមួយនឹងការពង្រឹងការទូតតតាមរយៈការ scan QR ឆ្លងដែននៅសាធារណរដ្ឋប្រជាធិបតេយ្យឡាវបន្ទាប់ពីបានដំណើរការទូត QR ឆ្លងដែនដោយចុច នៅក្នុងប្រទេសថៃនិងវៀតណាមក្រុមហ៊ុន ACELIDA PRC និងក្រុមហ៊ុន ACELIDA LAO LIMITED ត្រូវបានជ្រើសរើសជាក្រុមហ៊ុនតូទាត់សម្រាប់ការទូទាត់ឆ្លងដែនរវាងកម្ពុជានិងឡាវសម្រាប់ប្រតិបត្តិការទទួលយកការទូទាត់ជារូបប َيْ បានក្នុងស្រុកប្រាក់រៀលនិងឡាវគី លោកបណ្ឌិតបានបន្ថែមថាការទូតតលឆ្លងដែននេះមានគោលបំណងលើកម្ពស់ការទូតរវាងប្រទេសទាំងពីរនឹងក្នុងតំបន់ដើម្បីគ្រប់ត្រួតដល់បរិយាកាសហេរញ្ញវត្ថុនិងស�តមហារណកម្មសេដ្ឋកិច្ចអាស៊ានការទូតឆ្លងដែនតាមរយៈ QR Code អនុញ្ញាតឲ្យឯកតីជននិងសាធារណជនអាចពេញទំណែងនិងធ្វើការទូតខ្លាយទំណែងនៅពេលធ្វើដំណើរទៅកាន់ប្រទេសជិតខាងដោយគ្រាន់តែ scan QR Code បានកាន់តែមានភាពងាយស្រួលនិងមានសុវត្ថិភាពប្រព័ន្ធទូទាត់ Digital នេះនឹងធ្វើឲ្យមានការទូទាត់កាន់តែប្រសើរឡើងសម្រាប់ភ្នียวទេសចរក្នុងក្រុមហ៊ុនក៏ដូចជាពង្រឹងរូបភាពបានក្នុងស្រុកនៃប្រទេសទាំងពីរព្រមទាំងសម្រួលដល់ប្រតិបត្តិការទូទាត់និងការបន្ថយការចំណាយប្រតិបត្តិការ ជានីតិទេសម្រាប់ជំមានបន្ទាប់អតិទិជននៃសមាជិកបាគងទាំងអស់នឹងអាចធ្វើការទូតតាត់ជាប្រាក់រៀលពីកេណេនីធនេគាតាមទូរិស័ព្ទរបស់ពួកគាត់នៅក្នុងប្រទេសឡាវហើយប្រជាជនឡាវក៏អាចធ្វើប្រតិបត្តិការ QR នៅកម្ពុជាបានយ៉ាងងាយស្រួលនៅពេលខាងមុខនេះផងដែរអាចារ្យដំប៊ុនលឿសិនឆៃវូរវង តេស្តអំពីបាទនេះគឺជាជាតិឡាវបានលើកឡើងថាការទូតតឆ្លងដែនតាម QR code រវាងឡាវនិងកម្ពុជាគឺជាកិច្ចសហប្រតិបត្តិការក្នុងនំបន់និងជំរុញការប្រ ap ប្រាស់រូបិយវត្ថុនៅក្នុងស្រុករវាងប្រទេសទាំងពីរក៏ដូចជាការជំរុញពាណិជ្ជកម្មរវាងប្រទេសទាំងពីរផងដែរលោកសង្ឃឹមថាប្រទេសទាំងពីរនឹងមានកិច្ចសហប្រតិបត្តិការផ្សេងៗទៀតក្នុងពេលខាងមុខពពាន់និងបច្ចេកវិជ្ជាហេរញ្ញវត្ថុ ជ <Sanamalı> ាមួយគ្នានេះដែរលោកចន្ទទៀវជាស្រីបានថ្លែងកោតសរសើរចំពោះថ្នាក់ដឹកនាំរបស់ធនេយាអេសេលីដានិងដៃគូសហការដែលបានខិតខំក្នុងការជំរុញឲ្យមានការទូទាត់ឆ្លងដែនជាមួយប្រទេសឡាវនាពេលនេះតបថាវាជាការរួមចំណែកដ៏សំខាន់ក្នុងការលើកកម្ពស់ការប្រ ap ប្រាស់រូបិយវត្ថុនៃប្រទេសជាតិទាំងពីរពិសេសប្រាក់រៀលរបស់កម្ពុជាតែម្ដងសូមជម្រាបថាកិច្ចព្រមតំដំណាច់ខែមិថុនាឆ្នាំ2023នេះធនេយាអេសធនេយាអេសេលីដា PLC មានទ្រព្យសកម្មសរុបចំនួន9000ពាន់លានដុល្លារអាមេរិកសមតល់អនាធិនសរុបចំនួន6000ពាន់លានដុល្លារអាមេរិកនិងប្រាក់បញ្ញាសន្សំសរុបចំនួន77000ពាន់លានដុល្លារអាមេរិកនិងមានអតីតជនប្រមាណជាង74លាននាក់ទុនិកេអេសីលីដាមានចំនួនអ្នកប្រើប្រាស់អេសីលីដាមូប াইল ច្រើនជាង73លាននាក់និងមានប債កူអតិពកម្មច្រើន73000ប債កူ